ថ្ងៃហ្នឹងនៅសៀមរាបគេដាច់ភ្លើងអញ្ចឹងទៅយើងអត់មាន Wi-Fi ផុសវីដេអូទេយើងផុសដែរតែយើងផុសបានអាខ្លីៗយើងប្រើអ៊ីនធឺណិតរបស់យើងវាអត់សូវស៊ីលុយអញ្ចឹងខ្ញុំក៏ធ្វើវីដេអូចាប់ skin ចាប់ខ្មោចទៅប៉ុន្តែខ្ញុំក៏ចង់ប្រាប់គ្នាយើងពីរបៀបយក skin ចាប់ខ្មោចហ្នឹងអស់ពេជ្រតិចអស់2000ពេជ្រជាងហើយ2000ហ្នឹងវាមិនមែនតិចទេវាច្រើនដែរគ្រាន់តែវាអស់តិចជាងហើយយើងបើកយកព្រាបព្រាមហើយយើងបើកយកព្រាបព្រាមអស់5 6000ពេជ្រឥឡូវយើងទៅមើលពីរបៀបបើក skin ទាំងអស់គ្នានេះរូបដែលគេធ្វើមកអាហ្នឹងខ្ញុំយកមកពី Facebook ទេហើយខ្ញុំមកបញ្យល់ឲ្យគ្នាយើងគាត់ស្រួលយល់នៅក្នុង event skin ចាប់ខ្មោចហ្នឹងបើយើងបើកអាមួយថ្ងៃមួយហ្នឹងវា discount ឲ្យយើងរាល់ថ្ងៃដូចយើងបើកម្ដងអស់50ពេជ្រតែវា discount ដែលយើងរងថ្ងៃអញ្ចឹងយើងបើកមួយថ្ងៃមួយយើងអស់ដល់25ពេជ្រទេធម្មតា event របស់វាពេលចេញមកអញ្ចឹងមួយអាទិត្យដឹងទៅវាដល់ថ្ងៃ free ticket ហើយអញ្ចឹងយើងបើកពីថ្ងៃដែលវាចេញហ្នឹងដល់ថ្ងៃ free ticket ហ្នឹងយើងបើកបាន7ដង7ថ្ងៃមកដល់ថ្ងៃ free ticket ហ្នឹងគឺ free ឲ្យយើង30 ticket តែដើម្បីយើងបាន30 ticket ហ្នឹងយើងត្រូវការចាយអស់500ពេជ្រអញ្ចឹងមានន័យថានៅថ្ងៃ free ticket ហ្នឹងយើងត្រូវចាយអស់$10តែបើយើងដាក់តាម pay អស់ដល់$10ទេ500ពេជ្រនោះវាដាក់តាម pay វារៀងធូរជាងដើម្បីចាយអស់500ពេជ្រហ្នឹងយើងត្រូវបើក event អា10ដង450ពេជ្រហ្នឹងម្ដងហើយនឹងបើកម្ដងហ្នឹង2ដងអញ្ចឹងយើងអស់525ពេជ្រហើយយើងបើកបាន12ដងហើយ ticket របស់គេគឺ free មក30ទៀត30បូក12ហ្នឹងយើងបានទាំងអស់42ដងយើងយកអា42ដងនឹងបូកជាមួយនឹងអាយើងបើកម្ដងមុននឹង7ថ្ងៃហ្នឹងទៅមកដល់ថ្ងៃ free ticket ហ្នឹងយើងបើកបាន49ដងហើយអញ្ចឹងយើងអាចបាន7600 point ស្ដាប់ឲ្យតណានិយាយស្រួលយល់ទៅ free ticket លើកទី1យើងបើកបាន49ដងផ្លូវហ្នឹងចូលមកដល់ថ្ងៃទី9អាថ្ងៃ free ticket ហ្នឹងថ្ងៃទី8អញ្ចឹងថ្ងៃទី9ហ្នឹងយើងធ្វើដូចតាដើមអញ្ចឹងយើងបើកមួយថ្ងៃរហូតដល់ថ្ងៃ free ticket ម្ដងទៀតថ្ងៃ free ticket មុនទៀតនៅថ្ងៃទី15ថ្ងៃទីដែលខ្ញុំនិយាយនៅក្នុង event នេះអត់មែននិយាយពីថ្ងៃខែរបស់យើងទេនិយាយពីថ្ងៃដែល skin នឹងចេញមកថ្ងៃដែល skin នឹងចេញមកខ្ញុំរាប់ថ្ងៃទី1ហ្មងមកដល់ថ្ងៃទី15ហ្នឹងយើងបើកមួយថ្ងៃហ្នឹងបាន55ដងហើយអាថ្ងៃ free ticket ហ្នឹងយើងបើកបាន49ដងមកដល់ថ្ងៃ free ticket លើកទី2យើងបើកបាន55ដងហើយអញ្ចឹងយើងធ្វើដូចតមុនអញ្ចឹងយើងចាយអស់500ពេជ្របាន29 ticketfree ticket លើកទី2ហ្នឹងយើងត្រូវចាយអស់$7ទៀតតាម pay ដែលយើងដាក់យើងត្រូវបើកអា10ដងម្ដងហើយនឹងអាបើក1 2ដងដើម្បីប្រគ្រប់525ពេជ្របាន29 ticket ហ្នឹងអញ្ចឹងដល់ថ្ងៃហ្នឹងគឺសរុបទាំងអស់យើងបាន96ដងហើយ96ដងហ្នឹងបើយើងសំណាងយើងបានជិត1000 point ហើយអញ្ចឹងយើងខ្វះតែ200 point ទៀតទេហើយ200 point ទៀតយើងបើកមួយថ្ងៃរហូតដល់គ្រប់10019ទៅវាបាន1200 point អញ្ចឹងទៅយើងដូរបាន skin មួយហីសរុបមកវិញខ្លីៗឲ្យងាយស្រួលយល់និយាយទៅយើងបើកថ្ងៃមួយរហូតដល់ថ្ងៃ free ticket ក៏ free ticket លើកទី1យើងបាន42 ticket ហើយបូកជាមួយនឹងអាយើងបើកថ្ងៃមួយដែរហើយយើងបើកថ្ងៃមួយទៀតរហូតដល់ថ្ងៃ free ticket លើកទី2យើងបានសរុបទាំងអស់96 ticket ឆ្លងបើកបាន96ដងអញ្ចឹងមានន័យថា free ticket 2ដងហ្នឹងយើងចាយអស់$10 2ដងបើយើងទិញវាយើងដាក់តាមហ្គេមវាអស់$10 2ដងវា$20ហើយយើងថែមខ្លួនឯង2000ពេជ្រទៀតទៅវាបាន skin នឹងមួយឯងតែខ្ញុំណែនាំឲ្យគ្នាយើងបើចាំដាក់តាមហ្គេមទេរោ page Facebook ដាក់តាម page ណាដែលយើងគិតថាសុវត្ថិភាពទៅវាអស់ថោកជាង2000ពេជ្រនឹងវាអស់
20ទៅ30ដុល្លារអីទេបើយើងដាក់តាមហ្គេមវាអស់ដល់40មកឥឡូវហ្នឹងចូលទៅមើលខ្ញុំចាប់ skin ចាប់ខ្មោចទាំងអស់គ្នាថាចាំមើលខ្ញុំចាយអស់ប៉ុន្មានពេចអាហ្នឹងខ្ញុំបើកចូលភ្លាមភ្លាមបើហ្គេមចូលមកនេះអាចមើលម៉ោងបាននេះម៉ោង 2:59 ហ្នឹងឯសារតែ skin ហ្នឹងខ្ញុំអត់មែនចាប់យកខ្លួនឯងទេខ្ញុំចាប់ឲ្យមិត្តភក្តិរបស់ខ្ញុំនិយាយទៅខ្ញុំលក់ឲ្យវាពួកអីបើវាទិញគេដាក់ពេចដាក់អីបើខ្លួនឯងភ្លាមភ្លាមអញ្ចឹងវាអស់លុយច្រើនដល់ពេលទិញខ្ញុំនេះទិញភ្លាមភ្លាមបានភ្លាមភ្លាមដែរវាអស់អត់សូវច្រើនដូចអាដាក់ពេចទេណែមួយវាសុកចិត្តឲ្យលុយខ្ញុំមិត្តភក្តិវានេះវាល្អជាងទិញគេខ្ញុំក៏ចាប់បើកឲ្យវាទៅចាហេងឯងគាត់ចង់បានស្គីនការការ៉ាដល់ពេលខ្ញុំនេះមានការការ៉ាស្រាប់បើខ្ញុំអត់មានទេខ្ញុំតខ្ញុំទិញខ្លួនឯងសិនអញ្ចឹងពេចខ្ញុំវាអត់គ្រប់ទេខ្ញុំបើកអាគេ discount មួយ25ពេចនឹងសិនហើយចាំយើងបើក10ដងខ្ញុំបើក10ដងដំបូងនេះបានតិចមែនតើបានតែ90 point ទេអញ្ចឹងខ្ញុំក៏ដកអា skip នឹងចេញទៅខ្ញុំគិតថាដាក់អា skip នឹងទៅវាបើកបានតិចខ្ញុំដកចេញដល់ពេលខ្ញុំបើកម្ដងទៀតបានច្រើនមិញតែ90តែឥឡូវបានឡើង215 point អញ្ចឹងខ្ញុំបានឡើង110 point ជាងខ្ញុំបើកទៀតទៅតែអាបើកនេះខ្ញុំមិនដែលស្គាល់រសជាតិថាបើកមក load skin បានទេវាច្រើនបានតែអញ្ចេះអញ្ចេះឯងនិយាយទៅ event នេះខ្ញុំបើក10ដងបាន100 point 100 point អត់មានលើសនឹងទេអត់មានលោតដល់150ដល់200អីទេវាអស់ច្រើនប៉ុណ្ណឹងឯងពេចខ្ញុំបានមកមិនដែលថាបានទិញ skin ឲ្យខ្លួនឯងទេព្រោះចាំខ្ញុំបើកតែ skin ឲ្យអ្នកស្គាល់គ្នាដូចគ្នាយើងគាត់សុំកាត starline សុំអីខ្ញុំហ្នឹងអត់មានសល់ទេ starline ហ្នឹងមួយខែយើងផ្ញើឲ្យគ្នាបានតែ3ទេហើយវាអត់សល់ហ្នឹងសារមិត្តភក្តិរបស់ខ្ញុំហ្នឹងវាយកខ្ទេចអស់ហើយវាយករាល់ខែគេផ្សេងគេធ្វើ event ដែរគេបានពេចមកគេទិញ skin ដាក់តែខ្លួនឯងគេមានឡើងគ្រប់ skin ហើយខ្ញុំនេះអត់សូវមាន skin នឹងខ្លួនមែនទេជាពិសេស skin collector ខ្ញុំអត់តែទិញទេគេចាន skin collector ខ្ញុំបើកបានបើតែខ្ញុំទិញតែ skin ណាដែលខ្ញុំលេងមិនខ្ញុំអត់លេងខ្ញុំអត់ទិញទេបើប្រមាណដងអីចេះ800 point អញ្ចឹងមានន័យថាខ្ញុំបើកបាន80ដងហើយពេលហ្នឹងច្បាប់របស់វាអញ្ចឹងឯងយើងបើកតគ្រប់120ដងបានគ្រប់1200 point ហើយយើងដូរ skin មួយអញ្ចឹងវាដូចឲ្យខ្ញុំនិយាយបញ្យល់គ្នាយើងពីរបៀបយក skin នឹងពីដើមមកដំបូងអញ្ចឹងណាចង់យើងបើកម្ដងមួយឬក៏យើងបើកម្ដង10វានៅតែធ្វើមិនបានគ្រប់120ដងបានវាបានគ្រប់1200 point បើថាយើងសំណាងណាអានឹងសំណាងតតែយើងបើកមួយមួយហ្នឹងវាបាន skin ហ្មងអានឹងសំណាងអញ្ចឹងបើក10ដងដំបូងហ្នឹងវាបាន skin ហ្មងតែបើថាសំណាងឲ្យបានបើក10ដងបាន200 point 150អត់ទេវាសំណាងហ្នឹងវាបាន100 point 110តែប៉ុណ្ណឹងឯងនេះនេះឃើញអត់ខ្ញុំបើកអស់121ដងបាន1200 point ត្រឹមហ្មងយើងមើលតែកន្លែងប្រអប់គេនោះទៅឃើញ121ឥឡូវនេះខ្ញុំហៅឲ្យគាត់អនឡាញហ្គេមទៅវាសារថា account របស់គាត់ឈ្មោះស្តៀងគ្នាខ្ញុំខ្លាចខ្ញុំផ្ញើច្រឡំមកហើយគាត់អត់បានអនឡាញទេអញ្ចឹងខ្ញុំក៏ផ្ញើយកហ្មងទៅកុំឲ្យគ្នាយើងគាត់ថាខ្ញុំកុហកនេះអានេះខ្ញុំផ្ញើឲ្យគេមែននេះមិត្តភក្តិរបស់ខ្ញុំនឹងរ៉េងរបស់គាត់ទើបតែ master ទេនិយាយទៅគាត់ដៃលេង classic នេះឃើញគាត់លេងតែ classic ទេតែខ្ញុំក៏ផ្ញើទៅកុំឲ្យថាខ្ញុំទិញខ្លួនឯងសោះបោកថាក៏ហក់ផ្ញើឲ្យគេ
ចឹងវីដេអូចាប់ skin របស់យើងមានតែប៉ុណ្្នឹងឯងហើយខ្ញុំបើកនឹងអស់120ដង120ដងហ្នឹងវា76000ពេជ្រហ្នឹងឯងបើ10ដងវា450អញ្ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងថាធ្វើវីដេអូខ្លីហ្នឹងតែវាមិនបានខ្លីទេវានៅលើ10 8 9នាទីតែVictory!
you